ក្នុងវចនានុក្រមខ្មែរខ្ញុំកណារកឃើញចំណុចដែលពិសេស7គ្មានបុគ្គលណាធ្វើបានទេហើយកុំអួតឲ្យសោះតាំងពីវប្បធម៌តាំងពីប្រវត្តិសាស្ត្រតាំងពីទំនៀមទម្លាប់បីនេះអានអានឹងចប់ហើយចេះហ្មងពាក្យបញ្យលមួយមួយចឹងបានលើសេចក្តីព្យាយាមរបស់លោកទៅវាម៉ត់ណាម៉ត់មែនទេខ្ញុំណាធ្លាប់មើលពេលណាមួយពាក្យទេលោកអានបាច់លោកអានសត្រាម៉ាតេកូសត្រាម៉ាតេកូមានអ្នកខ្លះទៅសួរលោកលោកថាយីគាត់ពាក្យប៉ុណ្ណឹងសួរអាត្មាដែរទៅសួរអ្នកលាក់កងជើងពេលនោះខ្ញុំកណាវាឆ្ងល់ហើយមិនបានលោកឲ្យទៅសួរអ្នកលាក់កងជើងអញ្ចឹងដល់ឥឡូវបានដឹងថាអ្វីដែលលោកឲ្យមានព្រះរាជបន្ទូលមកវាល្អណាស់បើយើងវាអត់យល់ភាសាខ្មែរពិតប្រាកដនៅឯជនបទនោះតាបងអង្គសង្កេតមើលណាសម័យខាងដើមយើងប្រើសំស្ក្រឹតសម័យកណ្ដាលយើងប្រើបាលីសម័យបារាំងមកនិយាយបារាំងសម័យអង់គ្លេសមកនិយាយអាមេរិកអង់គ្លេសអ្នកស្រែអត់ចេះស្អីសោះក៏ចេះវីណុងយេអូខេទីនេះពួកឯងខ្មែរលើតម្កើងរបស់គេនេះខោបារាំងទៀបបារាំងសម្លមកជូរយួនរឿងនឹងវានៅស្មុគស្មាញព្រះអង្គតែមើលក្នុងវចនានុក្រមខ្មែរដែលរៀបចំដោយរាជមិត្តភាពកម្ពុជាខ្ញុំណាអត់ដាក់ចូលហេតុអីទេប៉ះពាល់អីអត់បានទេប៉ះពាល់វចនានុក្រមអត់បានទេក្នុងឋានៈជាអនុប្រធានគោលនយោបាយជាតិភាសាខ្មែរជាស្វ័យវត្តត្រូវជាអនុប្រធានគណៈកម្មការតាក់តែងវចនានុក្រមអត់ចូលដិតវាចាសោមសុំនេះឃើញខ្ញុំណាអត់ចូលគាត់លាលែងដែរពួកហ្នឹងអត់ដឹងរឿងបានលុយកាក់បន្តិចបន្តួចទៅអីរឿងប្រជាជនខ្មែរលោកអត់យល់ណាដាក់តមកមកធ្ងន់ឡើយជួអ្នកចេះដឹងផងនិយាយនឹងស្ដាប់គ្នាមិនថឹងបានជឿតមមហាជន